ៅក្តៅទៀតហើយក្រោយផ្ទុះពាក្យចចាំអារាមរឿងម៉ៃស៊ីណាតចាក់មុខវីមានអីស្រាប់តែអ្នកនាងម៉ៃស៊ីណាតចេញមកតបចំចំឲ្យវិញថាសិល្បៈការនីចម្រៀងដ៏ល្បីនិងប្រកបដោយភាពក្រមិចក្រមាមអ្នកនាងម៉ៃស៊ីណាតកាលពីពេលថ្មីថ្មីកន្លងទៅនេះមហាជនជាទូទៅជាពិសេសแฟนរបស់នាងផ្ទាល់បានផ្ទុះការសង្ស័យនិងលេចឮពាក្យចចាំអារាមជាច្រើនអំពីការកែសម្ផស្សដែលអ្នកខ្លះបាននិយាយថាអ្នកនាងបានចាក់បន្ទឹងស្បែកមុខឲ្យឡើងរាងអសវីមែនឬក៏យ៉ាងណាយ៉ាងណាមិញកាលពីពេលថ្មីៗនេះយោងតាមគណនី TikTok របស់អ្នកនាងម៉ៅស៊ីណាតផ្ទាល់ក៏បានបង្ហោះវីដេអូឆ្លើយតបភ្លាមៗទៅនឹងប្អូនស្រីម្នាក់ដែលបានសួរអ្នកនាងថាបងចាក់មុខមែនភ្លាមនោះអ្នកនាងម៉ៅស៊ីណាតក៏បានតបទៅវិញថាសម័យនេះហើយគេលែងចាក់មុខហើយអូនសម័យនេះគេធ្វើមុខឲ្យវីគួររំលឹកផងដែរថាកាលពីប្រហែលឆ្នាំមុនអ្នកនាងម៉ៅស៊ីណាតក៏ទទួលបានការរិះគន់ផងដែរទៅលើការកែសម្ផស្សរបស់នាងតែមានប្រិយមិត្តនិងមហាជនព្រមទាំងแฟนរបស់នាងបាននិយាយថាអ្នកនាងក្រោយពីការសម្ផស្សហើយស្រាប់តែចាស់ជាងមុនចាដូច្នេះចង់ដឹងថាតើមុខមាត់របស់ម៉ៅស៊ីណាតចាយ៉ាងណាដែរនោះចាអាចតាមដានទស្សនាជាមួយនឹងរូបភាពប្រហែលសន្លឹកនេះចាមើលទៅគឺថាប្លែកចាមើលជាពិសេសមើលទៅវីដេអូ TikTok មួយនេះចាមើលទៅមុខនឹងដូចជាខុសតម្រង់យ៉ាងមិនបានដឹងទេចាទើបមាន fan នឹងគាត់សួរចាតើបងចាក់មុខមែនចាអញ្ចឹងគាត់ថាសម័យនេះគេលេងចាក់មុខហើយគឺគេធ្វើមុខវីតែម្ដងចាអញ្ចឹងខ្ញុំសូមបន្តជាមួយនឹងព័ត៌មានជាងមួយទៀតដែលដាក់ចំណងចេញថាអតីតតារាចម្រៀងប្រចាំផលិតកម្មភ្លេង Record គឺវ៉ានីឡាទ្រាំមិនបានជាកំហឹងដាក់អ្នកដែលបន្តកោះកកាយរឿងអតីតកាលរបស់នាងតារាចម្រៀងវ៉ានីឡាគឺបានសម្ដែងការខឹងសម្បាយយ៉ាងខ្លាំងទៅលើក្រុមមួយចំនួនដែលបានបន្តគាស់រំលើងអតីតកាលរឿងអាស្រូវស្នេហារបស់នាងកន្លងមកហើយនាំគ្នាជជែកនិងរិះគន់មកលើរូបនាងក្នុងពេលដែលរឿងរ៉ាវមួយនេះវាស្ទើរតែរលុបបាត់ពីភ្នែកមហាជនទៅហើយនោះការសម្ដែងការមិនពេញចិត្តនៅរឿងរ៉ាវខាងលើនេះដោយសារតែនាងហាក់មិនចង់ឲ្យរឿងរ៉ាវដកអាស្រូវដែលបានคล้ายជាស្រមោខ្មៅហើយបានអន្ទងបន្លាចនាងមិនហ៊ានបញ្ចេញមុខជាសាធារណៈអស់រយៈពេលជាច្រើនឆ្នាំវិលមកតោងនាងនិងមហាជនសារជាថ្មីឡើងវិញនោះឡើយបាត់រឿងរ៉ាវមួយនេះគឺត្រូវបាននាងស្វែងរកយុត្តិធម៌រួចហើយដែរដោយមិនបញ្ចេញឈ្មោះក្រុមមនុស្សទាំងនោះពីប្រភពណានោះវ៉ានីឡាបានបង្ហោះសារតាមគណនី Facebook របស់ខ្លួនឆ្លើយតបទៅកាន់ក្រុមអ្នកនោះថាផ្ញើជូនមនុស្សមួយចំនួនខ្ញុំដឹងខ្លួនថាខ្ញុំមានអតីតកាលមិនល្អតែខ្ញុំអត់ដែរតែឆក់ប្លន់ធ្វើបាបអ្នកណាឬមាត់ឆ្កែដោយពួកអ្នកដែលដៀលថ្មីគេនោះទេនាងថាមានពេលយកពេលវេលាទៅឈឺឆ្អែលនិងក្រពះខ្លួនឯងសិនចាំមកវិភាគហែករឿងរបស់គេហើយកំភ្លេចការពារកូនក្មួយស្រីអស់លោកឯងឲ្យបានល្អដើរឃ្វៀនគ្រប់វិនាទីក្រៃលោចិត្តទុនជឿសម្ដីគេដូចខ្ញុំនាងបញ្ជាក់ថាបើសិនកូនក្មួយពួកលោកឯងជួបរឿងដូចខ្ញុំប្រហែលមួយទៅចង់កហក់ទឹកងាប់បាត់អស់ហើយខ្ញុំចង់ចេញលឹះនឹងទៀតព្រោះមួយចំនួន fake profile ទោះចេញវាក៏វាមិនឈឺដែរលុះត្រាតែរឿងនេះកើតលើគ្រួសាររបស់ពួកគាត់វ៉ានីឡាបានបន្ថែមថាខ្ញុំអត់ចង់តបតយកពេលទៅតតាំងជាមួយពួកអស់នោះទេព្រោះភិកច្រើនពួកនោះជាឆ្កែកំសាកចាំតែព្រោះក្នុងប្រហោងផ្ទះសំបីរូបក្នុង Facebook ក៏គ្មានអញ្ចឹងទោះដៀដល់សណ្ដានក៏គ្មានខួឈឺដែរព្រោះវាចាត់ទុកដូចយើងជេរខ្ជិលតែត្រូវចាំពួកដែលឯងរស់នៅអន់ជាងសត្វស្លាប់រលួយទៅទៀតនាងបានបញ្ជាក់ទៀតថាគេនិយាយថាខ្ញុំទ្រាំកំតបតតែខ្ញុំសូមតបតត្រឹមពាក្យប៉ុណ្ណឹងសម្រាប់មនុស្សប្រភេទអុចអាលចរិតបាត់លូដូច្នោះខ្ញុំថាឲ្យប៉ុណ្ណឹងមិនអាក្រក់ទេមែនអត់មានអ្នកផ្ញើសារមកសុំទោសខ្ញុំចង់ប្រាប់ថាអ្នកឯងឲ្យខ្ញុំនៅកន្លែងណាទៅសុំទោសនៅកន្លែងនោះឲ្យគេឃើញមិនមែនថាឲ្យគេឡាតឡែតដល់ពេលគេតន់ត្បល់មកសុំសម្រួលស្ងាត់ស្ងាត់អីចឹងទេជាការកត់សម្គាល់ខាងខឹងក្រោតពាក់ព័ន្ធទៅនឹងការរំលឹកអតីតកាលឡើងវិញរបស់វ៉ានីឡានាពេលនេះបានធ្វើឡើងស្របពេលដែរចាក្នុងពេលដែលនាងបានបោកបង្ហាញនៅមុខមាត់គូស្នេហ៍ថ្មីរបស់នាងជាសាធារណៈបន្ទាប់ពីនាងបានសំងំលាក់មុខនិងផ្ដាច់អាជីពសិល្បៈរបស់នាងអស់ជាច្រើនឆ្នាំមកនេះវ៉ានីឡាបានបង្ហោះរូបភាពអោបរត់យ៉ាងស្និទ្ធស្នាលជាមួយនឹងបរិវ័យក្មេងមួយរូបតាមបណ្ដាញសង្គម Facebook ដែលអមជាមួយនឹងសារដ៏ផ្អែមល្ហែមថាសូមអរគុណច្រើនបំផុតរបស់ខ្ញុំដែលបានចំណាយពេលវេលាប្រកបដោយគុណតម្លៃនេះជាមួយខ្ញុំខ្ញុំស្រឡាញ់អ្នកដោយគ្មានលក្ខខណ្ឌតាមរយៈសារដ៏មានន័យរបស់វ៉ានីឡាបានស្វែងរកគូស្នេហ៍ថ្មីរបស់ខ្លួនឃើញរួចរាល់ហើយបន្ទាប់ពីនាងបានជួបរឿងស្នេហាមិនសមប្រកបជាមួយនឹងអតីតសង្សារដែលជាកូនមន្ត្រី
្នាក់ខ្ពស់មួយរូបរហូតទម្លាយរូបភាពមិនសមរម្យរបស់នាងតាមបណ្ដាញអ៊ីនធឺណិតគណៈពេលដែលរឿងរ៉ាវនេះបានឈានដល់ការប្តឹងផ្ដាល់តាមផ្លូវច្បាប់ថែមទៀតផងយ៉ាងណាការបើកចំហស្នេហាថ្មីពីវ៉ានីឡានាពេលនេះក៏ទទួលបានការអបអរសាទរយ៉ាងខ្លាំងពីបណ្ដាប្រិមិត្តគាំទ្រដោយនៅក្នុងនោះគេរំពឹងថាស្នេហាថ្មីរបស់នាងនាពេលនេះអាចនឹងមានភាពល្អប្រសើរជាងមុនហើយអាចលុបបំបាត់និងបញ្ចប់នៅរឿងរ៉ាវអតីតកាលដ៏អាក្រក់របស់នាងផងដែរចាចឹងទោះបីជាយ៉ាងណាចារឿងរ៉ាវដែលមិនល្អរបស់នរណាម្នាក់កាលពីអតីតកាលចាយើងមិនគួរនឹងអត់លើកកកាយមកវិញនោះទេចាដែលធ្វើឲ្យគេចាឈឺចាប់នោះចាចឹងយ៉ាងណាមិញឥឡូវនេះគឺវ៉ានីឡាគាត់បានរកឃើញជាមួយនឹងគូស្នេហ៍ថ្មីហើយក៏សូមជូនពរឲ្យស្នេហារបស់អ្នកទាំងពីរចាគឺទទួលបាននូវភាពជោគជ័យសុភមង្គលនិងស្រឡាញ់គ្នាជារៀងរហូតចា៎អ្នកខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់ចឹងត្រឹមតែប៉ុណ្ណេះចាសសូមបងប្អូនកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតពី Channel នឹងខ្ញុំនៃគណៈពេលនេះផងដែរអ្នកខ្ញុំសូមអរគុណសូមជម្រាបលា